ក្រុមហ៊ុនសាងសង់ភូមិកីឡាសន្យាថាមិនធ្វើឲ្យខូចកិត្តិយសឡើយនៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះស៊ីហ្គេម លោកអុកញ៉ាសៀរធីអគ្គនាយកក្រុមហ៊ុនវើលប្រីស្ពតវីលីកដែលទទួលបានសិទ្ធិសាងសង់ភូមិកីឡានៃពហុកីឡាដ្ឋានជាតិមរតកតេជោបានអះអាងនៅចំពោះមុខឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិទាបាញ់និងជាប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2022ថាក្រុមការងាររបស់លោកនឹងពន្យល់ការសាងសង់ភូមិកីឡានេះឲ្យបានរួចរាល់តាមផែនការ ដើម្បីត្រៀមស្វាគមន៍នៅព្រឹត្តិការណ៍ស៊ីហ្គេមជាប្រវត្តិសាស្ត្រនៅកម្ពុជាគឺមិនធ្វើឲ្យខូចកិត្តិយសជាតិឡើយអគ្គនាយកក្រុមហ៊ុនវើលប្រីស្ពតវីលីកលោកអុកញ៉ាសៀរធីបានអះអាងបែបនេះនៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍តាមប្រព័ន្ធ Zoom ដើម្បីត្រួតពិនិត្យនិងតាមដានវឌ្ឍនភាពនៃការសាងសង់ភូមិកីឡាក្រុមអធិបតីភាពឧបនាយករដ្ឋមន្ត្រីទៀបាញ់និងមានការចូលរួមពីអាយដមថងខុនរដ្ឋមន្ត្រីក្រសួងទ
ក្រុមការងារសាងសង់ភូមិកីឡាគឺបានបំពេញតាមកតាបកិច្ចក្នុងការរៀបចំឲ្យមានវឌ្ឍនភាពនៃការសាងសង់ឲ្យទាន់ពេលវេលាហើយតាមការអះអាងរបស់លោកអុកញ៉ាសិរិទ្ធិថាមិនធ្វើឲ្យខូចកិត្តិយសជាតិនោះទេគឺនឹងសាងសង់ឲ្យបានរួចរាល់តាមផែនការ សូមបញ្ជាក់ថាភូមិកីឡានេះគឺកំពុងសាងសង់នៅលើផ្ទៃដីប្រមាណជាប្រាំបីហិកតានៅក្នុងបរិវេណនៃពហុកីឡាឋានជាតិមរតកដីជោដែលត្រូវសាងសង់គឺមានបន្ទប់ខុនដូសរុបប្រមាណជា1700បន្ទប់និងមានបំពាក់ដោយគ្រឿងបរិក្ខារទំនើបៗហើយមានតំបន់បៃតងដែលមានទីធ្លាធំទូលាយមានផ្សារទំនើបមានសាលដ៏ធំអាចប្រើប្រាស់ក្នុងការប្រកួតកីឡាផងដែរលើពីនេះទៅទៀតក៏មានការរៀបចំជាមន្ទីរស៊ីហ្គេម ដើម្បីផ្ទុកនៅឯកសារអនុស្សាវរីយ៍ដែលកម្ពុជាធ្លាប់ដណ្ដើមបានពេលប្រកួតស៊ីហ្គេម2001នោះតាមផែនការក្រុមហ៊ុន World Prix Sport Village សន្យាថាការសាងសង់គម្រោងនេះនឹងត្រូវបញ្ចប់នាចុងឆ្នាំ2022ដើម្បីប្រគល់ឲ្យគណៈកម្មការរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍ប្រើប្រាស់ឲ្យទាន់ពេលវេលានៃការបដិសេធនៃការរៀបចំស៊ីហ្គេមចាប់ពីថ្ងៃទី5ដល់ថ្ងៃទី12ខែឧសភាឆ្នាំ2023 និងអាស៊ានប៉ារ៉ាហ្គេមចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែមិថុនាឆ្នាំ2023ខណៈដែលភូមិកីឡាឬ Sport Village នេះគឺជាកន្លែងស្នាក់នៅនិងហូបចុកដ៏ធំមួយដើម្បីត្រៀមស្វាគមន៍ប្រតិភូនិងអត្តពលិកប្រមាណជាង10,000នាក់ដែលនឹងមកចូលរួមក្នុងការប្រកួតកីឡានៅក្នុងប្រទេសកម្ពុជានោះ